6ជំនឿបង្កមហន្តរាយដល់ការលក់ក៏មានការភ្ញាក់ផ្អើលប្រសិនបើអ្នកបានឮពីគន្លឹះមួយចំនួនទាំងនេះសំខាន់គឺថាវាមានប្រយោជន៍ខ្លាំងណាស់មានភាពរញ៉េរញ៉ៃជាច្រើនអំពីការលក់បានកើតឡើងនៅក្នុងពិភពអាជីវកម្មនេះគឺជាឧទាហរណ៍នៃអ្វីដែលបានចាត់ទុកថាជាការសម្ងាត់រួមហើយហេតុអ្វីបានជាវាច្បាប់ផ្ដល់នៅដំបូលមានអាក្រក់1ស្និទ្ធស្នាលទើបមានចំណាប់អារម្មណ៍អតិថិជនត្រូវបានខកចិត្តយ៉ាងខ្លាំងជាមួយនឹងអ្នកលក់ដែលបានបង្ហាញអាកប្បកិរិយាស្និទ្ធស្នាលយ៉ាងចាប់រហ័សពេកអតិថិជនមិនបានចង់ខ្លាយជាមិត្តភក្តិអ្នកទេពួកគេចង់ឲ្យអ្នកជួយពួកគេដោះស្រាយបញ្ហាឬបង្កើតឱកាសមួយប្រសិនបើលោកអ្នកធ្វើការជាមួយអតិថិជនក្នុងពេលវេលាមួយយូរមិត្តភាពអាចអភិវឌ្ឍប៉ុន្តែពីពេលដំបូងរហូតមកអតិថិជនចង់បានភាពច្បាស់លាស់នៃអាជីពមិនមែនភាពស្និទ្ធស្នាលនោះទេ2ធ្វើពុតរហូតដល់ការសម្រេចនៅទិសដៅអតិថិជនក៏ដូចជាអ្នកដតីទៀតដែរជាធម្មតាចាប់អារម្មណ៍បានភ្លាមពីចំណុចនេះពេលដែលមនុស្សផ្សេងទៀតមិនមានភាពស្មោះត្រង់ច្រើនជាងអ្វីទាំងអស់ដែលអតិថិជនចង់បាននោះគឺភាពស្មោះត្រង់ពីអ្នកលក់និងអ្នកគ្រប់គ្រងប្រសិនបើអ្នកកំពុងធ្វើពុតជានរណាម្នាក់ផ្សេងទៀតជាងខ្លួនអ្នកនោះអ្នកត្រូវបានគេលាទង់ក្រហម3តែងតែរៀបលក់បែបជាជំរើសអតិថិជនស្អប់ការត្រូវបានគេជំរុញហើយពិតជាស្អប់ការលក់មានដាក់លេខអតិថិជនចង់ឲ្យអ្នកផ្ដល់ឲ្យពួកគេនៅអត្ថប្រយោជន៍ដល់ល្អបំផុតចេញពីបេះដូងនិងជួយឲ្យពួកគេធ្វើការសម្រេចចិត្តដល់ល្អបំផុតទោះបីជាការសម្រេចចិត្តទិញនៅកន្លែងផ្សេងឬមិនទិញអ្វីទាំងអស់វាគឺជារឿងមិនអាចធ្វើទៅបាននៅពេលដែលអ្នកត្រូវបានគេផ្ដោតឬបញ្ជាឲ្យទិញអ្វីមួយ4មិនទទួលយកចម្លើយថាទេពេលខ្លះអតិថិជននិយាយថាទេនៅពេលពួកគេបានគិតថាប្រហែលជាអាចនិងចង់ឲ្យអ្នកជួយពួកគេយល់ពីមូលហេតុដែលពួកគេគួរតែពិចារណាឡើងវិញទោះជាយ៉ាងណាប្រសិនបើអ្នកមិនអើពើចម្លើយទេវានឹងផ្លាស់ទីពីចម្លើយប្រហែលទៅជាទេពិតប្រាកដមែន5លក់លក្ខណៈសម្បត្តិមិនមែនជាផលិតផលអ្នកគួរតែយកចិត្តទុកដាក់ដល់អតិថិជនទៅនឹងលក្ខណៈពិសេសគួរឲ្យចាប់អារម្មណ៍កាន់តែច្រើនគឺជាផលិតផលដ៏សំខាន់ទោះជាយ៉ាងណានៅក្នុងការពិតអតិថិជនអាចមិនចង់បានទាំងលក្ខណៈពិសេសនិងផលិតផលពួកគេចង់បានអត្ថប្រយោជន៍ពីផលិតផលដែលប្រើប្រាស់6អតិថិជនតែងតែត្រូវទោះបីជាអតិថិជនមួយចំនួនអាចចង់ដកថយដើម្បីចង់ឲ្យអ្នកជួយឲ្យពួកគេធ្វើការសម្រេចចិត្តបានអស់អំផត់ជាជាងនិយាយថាពួកគេមានសិទ្ធិអ្នកលក់តែងតែបានយល់ព្រមជាមួយនឹងអតិថិជននិងត្រូវបានចាត់ទុកថាត្រូវហើយដូច្នេះធ្វើឲ្យអតិថិជនខ្លាចក្រែងតើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីថ្មីណាឬទេសូមកុំខកខានចូលទៅកាន់ Channel Teacher ខ្មែរព្រោះអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់ Computer សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច